ប្រទេស G7 បានដាក់បំរាមលើការនាំចិញ្ចៀមទៅលើរុស្ស៊ីដែលជាទីផ្សារដ៏សំខាន់របស់លោកពូទីន។សហរដ្ឋអាមេរិកនៅថ្ងៃអាទិត្យសប្ដាហ៍មុននេះបានបញ្ជាក់ថាក្រុមប្រទេស G7 នឹងធ្វើការហាមខ្វាត់ការនាំចិញ្ចៀមរបស់ប្រទេសរុស្ស៊ីក្នុងកុលបំងរដ្ឋបន្ទឹងការដាក់ទណ្ឌកម្មទៅលើទីក្រុងមូស្គូជំនួញសកម្មភាពឆ្លៀនពៀនរបស់រុស្ស៊ីទៅលើអ៊ុយក្រែន។ប្រធានាធិបតីអាមេរិកលោកជូលបៃដិនបានបង្ហោះសារនៅលើ Twitter ថា យើងទាំងអស់គ្នាក្រុមប្រជាជាតិ G7 នឹងប្រកាសថាពួកយើងនឹងហាមឃាត់ការនាំចូលមាសពីរុស្ស៊ីជាការនាំចេញទៅធំបំផុតដែលຈະបន្តលှវីការរាប់សិបពាន់លានដុល្លារទៅដល់ប្រទេសរុស្ស៊ីទន្ទឹមគ្នានាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson បានបញ្ជាក់ថាសកម្មភាពរួមគ្នាដែលធ្វើឡើងដោយអង់គ្លេសកាណាដាជប៉ុននិងសហរដ្ឋអាមេរិក នឹងវាប្រហារដែលផ្ដាត់ទៅលើពួកអេស្រាជនរុស្ស៊ីនឹងវាប្រហារចំបេះដូងនៃមិស៊ីនសង្គ្រាមរបស់លោកវ្លាដមៀពូទីនច umnat កាចុងក្រោយបំផុតដែលកំណត់ក៏ដែរទៅលើតំណែងមាសនេះបានកាត់ឡើងទៅពេលដែលមេដឹកនាំក្រុមប្រទេស G7 កំពុងជួបប្រជុំគ្នានៅភ្នំអាបាអាបាវារីប្រទេសអាលម៉ង់ដែលគិច្ចពិសេសរបស់ពួកគេផ្ដោតទៅលើវិធីដើម្បីត្រួតត្រងការគ្រប់គ្រងដល់អ៊ុយក្រែនប្រឆាំងទៅនឹងការឈ្លានពានរបស់រុស្ស៊ី ក៏បញ្ជាក់ថាមីហ៍ដែលជាតំណែងដ៏មានតម្លៃនៅក្នុងក្រីមានចលាចលគឺជាការនាំចិញ្ចែងដ៏សខាន់ដ៏សំខាន់សម្រាប់ប្រទេសរុស្ស៊ីនៅក្នុងនោះវាមានតម្លៃ12.6ពាន់លានផោនឬក៏ប្រមាណ15.4ពាន់លានដុល្លារសារ៉ាអមេរិកទៅដល់សេដ្ឋកិច្ចរុស្ស៊ីនៅក្នុងឆ្នាំ2021